Mato oratanata yasa nyom prakarana som namaskara champu pachum bai nai prathrai rot kư 1 putaratana 2 thamaratana 3 sangaratana doy sikrai krup ning doy sikrai chrathla nok knong okas velia nih kư nyom prakarana tiang 2 praang dai ban chol mok samdai patho chea thamatien dambai veik nyai chai chun ning ដើម្បីបំភ្លឺទៅដល់ញាតិញោមជាពុទ្ធបរិស័ទគ្រប់គ្រប់ព្រះអង្គញាតិញោមជាពុទ្ធបរិស័ទព្រមទាំងប្រគុណម្ចាស់គ្រប់គ្រប់ព្រះអង្គនិងពុទ្ធបរិស័ទគ្រប់គ្នានៅក្នុងឱកាសនិងពេលវេលានេះគឺខ្ញុំបកករណាទាំងពីរព្រះអង្គនឹងគឺថ្ងៃនេះគឺសម្ដែងអំពីទៀនពុទ្ធលោកសម្ដែងថាការឲ្យទៀនក្តីក៏ការឲ្យទៀនចំពោះ សមណៈក្តីការឲ្យទៀនចំពោះភិក្ខុក្តីការឲ្យទៀនចំពោះញាតិញោមចំពោះពុទ្ធបរិស័ទក្តីនោះបោសតតិចិនៈមានឧបនិស័យសតតិចិនៈមានជាតិដ៏ប្រសើរសតតិចិនៈមានជាតិដ៏ប្រសើរហេតុអីបានប្រពុតលោកទ្រង់ត្រាស់សរសើរយ៉ាងដូចនេះ ថាបកុលដោយព្រះអង្គម្ចាស់លើកមិនចឹងរឿងមត្តកុន្ទលីហ្នឹងគឺឪពុកមត្តកុន្ទលីហ្នឹងគឺជាអ្នកដែលប្រកបទៅដោយថាអ្នកដែលកំណាញ់ស្វត្តហ្នឹងតែម្ដងព្រោះតែដល់ពេលកូនមត្តកុន្ទលីហ្នឹងគឺលោកគាត់មិនស្វត្តចឹងទេតែត្រូវជាកូនហ្នឹងតាដោយសេចក្តីអីបានថាយ៉ាងដូចនេះមកថាឪពុកជាកូនបង្កើតរបស់ មត្តកុន្ទលីអពុកជាកូនបង្កើតរបស់មត្តកុន្ទលីថាហេតុអ្វីបានជាមនុស្សពីរនាក់ហ្នឹងត្រូវជាឪពុកត្រូវជាកូនបើនិយាយអំពីវិជាសាស្ត្រគេថាសែនតមួយហ្នឹងសែនតមួយថាហេតុអីបានជាបើវាខុសគ្នាយ៉ាងដូចនេះគេថាប្រពុតក៏ទ្រង់ត្រាស់សម្ដែងនឹងតសើហើយក៏ប្រពុតក៏ទ្រង់ត្រាស់សម្ដែងសរសើរផងក៏ទ្រង់ត្រាស់បង្អាប់ផងដែរគេថាបុគ្គលដែលគ្មានចិត្ត នៅក្នុងការឲ្យទៀនបំពេញនៅកុសលទេពុទ្ធទ្រង់ត្រាស់តែមិនតសើទេថាបុគ្គលនោះគឺជាអ្នកបណ្ដោះបណ្ដាំពូជនៅសេចក្តីកំណាញ់នៅសេចក្តីក្រណែឃើញទេពុទ្ធលោកសម្ដែងថាអញ្ចឹងយល់ទេពោប្រសិនបើជាពុទ្ធបរិស័ទទាំងអស់បណ្ដោះបណ្ដាលចិត្តដោយមេត្តាចិត្តដោយជាអ្នកមានទៀនពោចិត្តជាអ្នកសង្គ្រោះពោនោះហើយ ពុទ្ធក៏ទ្រង់ត្រាស់សម្ដែងដែរថាពោគឺជាបុគ្គលម្នាក់ដែលអាចបណ្ដោះបណ្ដាពូជគឺជាអ្នកបាននៅបរិនិព្វាននៅក្នុងភពណាមួយនិងជាតិណាមួយឬក៏បានសម្រេចក្នុងធម៌នៅក្នុងភពណាមួយនិងជាតិណាមួយជាពំខានឡើយហេតុដូច្នេះហើយបានព្រះអង្គទ្រង់ត្រាស់សរសើរនៅញាតិញោមជាពុទ្ធបរិស័ទនៅក្នុងការជឿផលនិងកម្មកថាថាជឿផល មិនមែនជឿនៅក្នុងពុទ្ធសាសនាទេខ្ញុំក៏មកយល់ច្រឡំអញ្ចឹងជឿទៅលើផលជឿទៅលើកម្មពុទ្ធសាសនាដូចជាគេថាសាសនានោះគឺដូចជាសាសនាដតីទៀតអញ្ចឹងថាមិនជ័យអំពីពាក្យថាសាសនានោះវាមានច្រើនបែបនិងច្រើនសណ្ឋានព្រោះសាសនាខ្លះគឺសម្រាប់សត្វបានបុណ្យអញ្ចឹងដូចអាត្មាទ្រង់សម្ដាទ្រង់សម្ដែងឬក៏ទ្រង់ប្រាប់ញាតិញោមជាពុទ្ធបរិស័ទអញ្ចឹង យល់ថាពាក្យសាសនានឹងមួយមាត់ទៅវាមិនគ្រប់គ្រាន់វាមិនគ្រប់ន័យសេចក្តីទេព្រោះសាសនាគេនិយាយថាពាក្យថាសាសនានឹងមួយមាត់គឺវាមានន័យថាបើសិនជាសាសនានឹងមួយអ្នកដឹកនាំសាសនានឹងមួយឲ្យនឹងការកັບឲ្យនឹងការសម្លាប់ដូចជាសាសនាដូចជាសាសនាចាមអីចឹងណាព្រោះអាត្មាមិនវាយប្រហារតែអាត្មានិយាយអំពីសច្ចភាពព្រោះជឿជាភាពពិត សាសនាចាមគេថាសម្រាប់គោសម្រាប់ព្រះរឡោះគេជួយឬក៏បានបន់បានកុសលអីចឹងទៅញសួរថាតើវាសមហេតុសមផលហ្នឹងហើយថាពាក្យថាសាសនាបាទតែបើសិនជាពាក្យទូមានព្រានប្រដៅវិញក៏គឺជាពាក្យទូមានព្រានប្រដៅសាសនាគឺប្រកបទៅដោយជាប់មានពីរគឺថាសាសនាប្រកបទៅដោយជំនឿបាទជំនឿទៅបីបន់ក៏ជឿបាបក៏ជឿ អញ្ចឹងមានន័យថាប្រសិនបើញាតិញោមច្រឡំកន្លែងត្រង់ហ្នឹងពោះវាបែងចែកអត់ដាច់ទេពោះពាក្យថាសាសនានិងជំនឿមានន័យថាសាសនាគឺជាជំនឿឃើញទេដល់ពាក្យពុទ្ធវិញគឺថាពុទ្ធបង្រៀនមនុស្សពោះ
ឲ្យមានអីគេឲ្យមានហេតុឲ្យមានផលឲ្យមានដឹងគុណដឹងទោសដឹងបុណ្យដឹងបាបដឹងខុសដឹងត្រូវព្រោះអញ្ចឹងនៅក្នុងនៃសេចក្តីហ្នឹងគឺពុទ្ធលោកសំដែងថាតថាគតសំដែងនេះគឺជាអវត្តមិនមែនជាសាសនាទេគឺជាអវត្តរបស់ព្រះសម្មាសម្ពុទ្ធដែលបានត្រាស់ដឹងនៅក្នុងសច្ចធម៌ក្នុងកន្លងមកអូឃើញទេ អញ្ចឹងមនាលអ្នកទាំងឡាយចូលអ្នកឲ្យនៅទានទាំងឡាយក្តីចូលអ្នករក្សាសិលទាំងឡាយក្តីអូកុំធ្វើកុំបីធ្វើប្រហែសចំពោះប៉ះពាល់ចំពោះអីគេចំពោះជីវិតសត្វណាឃើញទេបាណាតិបាតាវេរមណីសិកហាបត្យសមាទិយាមិគិរិយាវាចាកាពលនុពាកសម្រាប់ក្តីគឺវាចាកនៃក្តីសម្រាប់ក្តីនោះគឺមានន័យថាអ្នកនឹងជាប់នៅសិល5នោះហើយអ្នក មនាលអ្នកទាំងឡាយអ្នកនឹងអ្នកនឹងបណ្ដោះបណ្ដាលនៅពូជនៅធនធាននៃអំពើល្អអ្នកនោះអ្នកដែលមានធនធាននិងអ្នកនោះនិងអ្នកដែលមានទ្រព្យធននិងនៅក្នុងបច្ចុប្បន្នជាតិក្តីនិងអនាគតជាតិក្តីអ្នកនោះជាអ្នកបរបោតដោយអំពើល្អបរបោតដោយ សេរីសួស្តីណែប្រពុតលោកសំដែងអញ្ចឹងនៅក្នុងធម៌អាយុវត្តកោអាយុវត្តកោសេចក្តីចម្រើនដល់អាយុឃើញហ៎អាចសេចក្តីចម្រើនដល់អាយុនោះលុះត្រាតែញាតញោមចំពោះតបររស័តនោះមិនបៀតបៀននៅជីវិតអ្នកដតីឬក៏ជីវិតសត្វដតីតើបើសិនជាញាតញោមបៀតបៀននៅជីវិតសត្វដតីអូអញ្ចឹងវាដោយបំភ្លេចបំផ្លាញនៅអីបណ្ដោះបណ្ដាលនៅពូជពូជនោះគឺពូជជាអ្នកមានន័យថាជាអ្នកនោះ គឺជាអ្នកឲ្យនៅទានទាំងឡាយអ្នកនោះគឺអ្នករក្សាសិលទាំងឡាយអ្នកនោះគឺជាអ្នកវាចាកនៃអំពើអកុសលធម៌ទាំងឡាយជាដើមឃើញទេប្រពុតលោកបែងចែកអំពីគុណនិងទោសនឹងច្បាស់ណាស់ឲ្យមានហេតុឲ្យមានផលនឹងច្បាស់ណាស់តើមានហេតុបើមិនមានផលបើមានបុណ្យបានមិនមានបាបបើសិនជាអត់មានបុណ្យក៏អត់មានបាបបើសិនជាអត់មានបាបក៏អត់មានបុណ្យដែរបើអត់មានសក៏អត់មានខ្មៅដែរឃើញទេអញ្ចឹងធម៌គឺជាគូនឹងគ្នាបង តែគ្រាន់តែថាញាតញោមជាពុទ្ធបរិស័ទទាំងអស់ហ្នឹងគួរជ្រើសគួរជ្រើសឬក៏គួរទទួលយកមួយណាឲ្យថាជាញាតញោមជាពុទ្ធបរិស័ទគួរទទួលថាធម៌ជាកុសលក្តីធម៌ជាអកុសលក្តីវាឋិតនៅលើអ្នកដតីនិយាយទេវាមិនឋិតទៅលើអ្នកដតីនិយាយទេតែឋិតទៅលើត្រង់ញាតញោមជាអ្នកប្រព្រឹត្តជារៀងរាល់ថ្ងៃតែប៉ុណ្ណោះវ៉ោអញ្ចឹងហើយបានព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សរសើរថាជាអ្នកឲ្យនៅទានទាំងឡាយក្តីជាអ្នកឲ
đây là ò chỉ nét bằng đâu bằng năm sam pu nâu sẽ cái đây rồi nay sẽ cái đây là ò cái đấy rồi cỏ nét bằng đâu bằng năm pu chất chia tê và đa cái đấy chất chia ở mình nuôi cái đấy chất chia tê và đá rồi cỏ chất chia nét nâng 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 ban này chia là biên cái đấy nè khấy chứ phút lúc xong này chắc thò mặt đá mà nuôi dương mà nè bờ sân chỉ trong ban nơi sẽ cái đấy sốc lúc ra từ công tâu bằng biên từ lươn nhận đặt tay bà sân chiên nhẹ nuôi bằng biên từ lơ nhẹ đặt tới miền đây thả chặt ở đó bao nhiêu nhôm nó cứ đo luôn ta hơi bỏ cai mình toàn thơ tê bia cha mình toàn là giấy tê tay chặt ở đó bao nhẹ nó cứ bỏ cọp ta đòi ấy cứ bỏ cọp ta đòi ạ có sao là thò ta hơi chắc mang vào put luộc xong đây chăng vào put luộc xong đây thả ba cái đây bon cái đấy bia mình thật từ lơ tung vơ khẳng cào tê bia thật từ lơ chặt ở đó bao nhiêu nhôm mà cọ lo so khmau tê nó chất là o so khmau ấy nọ khăn khăn nong ấy nọ chẳng muốn nuôi dương mà nè cứ sầm khăn na cứ khăn nong năng người ta chất là o cái đấy chất là cọ cái đấy vía sầm khăn từ lơ ấy cái tiết vía bẹp quan năng khăn nong chẳng cao thoa vía bẹp quan năng khăn nong anh sợ tệ đỏ thấy nhé sợ tệ năng ta cất ao dương năng cất được khăn nong thoa ạ cả sáu cứ bọc cọp từ đòi thoa ạ cả sáu và sân chia sợ tệ nu cất từ đòi thoa chia cả sáu rứ cỏ miên sịch cái đấy prop này ta đo nè đặt tới cứ bọc cọt thì miền cẩm nết rư cỏ ở chặt ở ngoài nhiệt nhôm nó cứ bọc cất cất ta chân chìm bờ lọ tai bờ sân chìm nè đặt tới này dây bịa bật này dây bịa bật tai dương nó à tai dương nó tơ này dây bằng cách bằng khôi ta đo nè đặt tới nó cứ bia không yên ai để con này du hay đừng chập đấy ampu ạ có sao nắng vừa mình du ấy bao màn thế cung tài nét đặt tay nâng nó không phải cho bán cái vị cha là na thảo buồn luôn nữa bậc cô li mà du du tới cung tài sa cung tài liệp đi nó bịa sầm đây ni dây đây bịa mình bật ni dây cái thằng
ពេសនៈវាចានិយាយចរុកឆ្កឹះឆ្កៀលទៅដល់អ្នកដតីអូដែលនិយាយបំផ្លើសបំផ្លោងនៅក្នុងការពិតមនុស្សអញ្ចឹងនិយាយយូរយូរទៅវាមិនសាបគេទេវាសាបទៅលើខ្លួនឯងហ្នឹងអញ្ចឹងពុទ្ធលោកសម្ដែងថាឲ្យកាន់ពាក្យពិតឲ្យបានអូឲ្យកាន់ពាក្យពិតឲ្យបានអញ្ចឹងហើយបានលោកសម្ដែងថាម៉េចនៅក្នុងហ្នឹងគឺមាននៅក្នុងហ្នឹងគឺនៅក្នុងធម៌ពីរហុងក៏មានសច្ចៈបារមីគ្នាឃើញទេនៅក្នុងបារមីដល់ក៏មានសច្ចៈបារ
ຄືຍົ້ມກະນານັ້ນມາງ່າຍມາງ່າຍຖືໃຕ້ອຳເພີລອເຕແຕ່ບານມາມາຈູບອາຖານຈັ່ງ គឺខ្ញុំកណានឹងមួយថ្ងៃមួយថ្ងៃធ្វើតែអំពើល្អទេតែបានមកពេលមកវត្តមកប្រិចហ្នឹងឯណាបងបាទពេលទៅដល់ផ្ទះវិញនិយាយដើមគេឲ្យហុយអានេះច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 េះអូនិយាយមិនចេះឈប់ទេរឿងដើមអ្នកដតីហ្នឹងហ្នឹងហើយអញ្ចឹងហើយនិយាយសិតតែនិយាយបំភ្លឺការពិតទៅទៀតអាភ្នែកមើលថាឃើញបប៉ុនកញ្ចក់តែដល់បរិយ៍ទៅ 2 ម៉ែត្រហ៎ហេតុអីគាត់ថានិយាយពាក្យមិនពិតនិយាយពាក្យបំភ្លឺបំផ្លោង ដល់ពេលគេដឹងទៅគេដើរទៅស្ដីឲ្យទៅដល់ផ្ទះទៅបានធ្វើមុខអេះម៉េះទៅឃើញទេដោយសារអីដោយសារតែយើងហ្នឹងពោលពាក្យមិនពិតប្រើពាក្យខវាវាចាស់របស់យើងណាឃើញទេអញ្ចឹងគេថាម៉េចមនុស្សដែលកាន់ពាក្យមិនពិតគឺគង់តែថ្ងៃណាមួយគឺអន្តរាយធ្លាក់មកដល់ខ្លួនទេមិនបាច់អ្នកដតីរុញច្រានទេគឺគង់តែមានគេវាចារណារកខែតរកផលឃើញតែអូអ្នកនេះនិយាយបំផ្លើសអ្នកនេះនិយាយបំផ្លោងនិយាយគ្មានភាពសច្ចៈភាពអាហ្នឹងនៅក្នុងហ
ហើយសាមសុខក៏មាននៅក្នុងសច្ចៈហ្នឹងសច្ចៈបារមីគឺនិយាយទៀងត្រង់បើពុទ្ធថាសំដែងនៅសមាធិហ្នឹងគឺពុទ្ធគឺសំដែងសមាធិបើពុទ្ធចេញទៅបានគឺពុទ្ធចេញទៅបានហ្នឹងតែម្ដងបើពុទ្ធប្រោះពុទ្ធមេត្តាហ្នឹងគឺហោះទៅឋានត្រៃត្រង់គឺប្រោះពុទ្ធមេត្តារយៈពេល 3 ខែនិងកពី 3 គពីហ្នឹងគឺមានប្រសូតព្រះវិន័យព្រះអភិធម្ម នៅក្នុងថាជាតិនៅក្នុងជាតិនឹងអ្នកឯងបានកើតនៅក្នុងគោលសទ្ធិឬក៏កដុំពីក៏ពិតមែនតែអ្នកមានវាសនាភ័ព្ទដោយសារអីដោយសារកើតនៅក្នុងតកូលនឹងគឺឪពុកកំណាញ់ស្វត្តណាអញ្ចឹងអ្នកឯងចឹងតថាគតប្រោះបានតែ
trâm tại mặt con tử lý thì đó là phê mặt con tử lý nâng sắp khoai tớ và bàn cát là không than xuống đó bây giờ bục nâng không dùng mà hà sen đó mà hà sen vi tình yêu nó không chạy đấy đó là phê chạy đấy và mặt con tử lý nó nì mất chìa bà ăn máu nì mất chìa tìa bà đá máu ôi khôn chanh chăng mòn chai nhoan thật chung câu nạ thma anh sắp bắt ta hơi đó nè thế nhé câu nạ thma anh sắp bắt ta hơi hết ấy ba mặt con tử lý khôn nó lừa cả chẳng hết bàn mặt con đời lý nâng thà nẹt châu nẹt tầng lái cùng dùng đai cái đai phải chăn châu nẹt tầng lái cùng đai nó phục ở lại chẳng ẩm nại này khi nhom bạc na chỉ con bàn cát nó không than xua ní đời sàn nó khơi trong thưa bôn bẩm pin sệt thiệt nè ở bục cao sạch đây ngon nó bên nó nhiều mà hết ấy là cát nó sạch đây ngon đó con nâng mặt con đời lý một đai bàn là thưa bôn nó mấy cái bàn cát nó không than xua tất cả nè khơi nhé đó là pe ở phục ngon chẳng có ban xúa đó là pe xúa tha cho bà ông đang trung trung chìa bánh chẳng nơi nơi sực đây nó